ยปีลูกเนี่ยบานเขินก็โดยจีบานเชียร์ปีกาเงียคลาคลาเปียปอนหนึ่งมาซินลิงกาเฟ่ในขนมกรมหุ่นกาเฟ่ทอมเชียร์ซินเวนยูรุ่ยหมอกบนต่อแต่เตียนนี้ลูกไซปอลซารอนเนี่ยครุกร้องตูเตอร์ในขนมกรมหุ่นกาเฟ่ทอมเชียร์ซินเวนยูก็บันเจ็บบันไทม์อ้อยดังติดถ่านបងប្អូនយើងលោកអ្នកបានឃើញពីការងារជាច្រើនពាក់ព័ន្ធទៅនឹងការប្រកបអាជីវកម្មនៅក្នុងក្រុមហ៊ុនកាហ្វេធម្មជាតិស៊ីនវេនយូអ្វីដែលខ្ញុំចាប់អារម្មណ៍នេះខ្ញុំពេញចិត្តនឹងឧបករណ៍ទាំងអស់ហ្នឹងណាបងចាដល់ពេលដែលយើងបង្ហាញទៅគឺមានន័យថាយើងមិនមានបញ្ហាទេចំពោះមុខជាតិនិងអន្តរជាតិដល់ពេលដែលគេឃើញគេថាអូកម្ពុជាឥឡូវឈានដល់ដំណាក់កាលហ្នឹងណាចានេះគឺដែលយើងមោទនៈទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាទៅថ្ងៃអនាគតហ្នឹងក្រុមហ៊ុននឹងពង្រីកបន្ថែមទៀតហើយប៉ុន្តែចំពោះទិសដៅដែលពង្រីកយ៉ាងណាទៀតនោះនេះខ្ញុំនឹងជួយសួរបងនៅពេលក្រោយប៉ុន្តែឡាយសម្រាប់ពេលនេះលោកអ្នកទស្សនាជាបន្តបន្តមកហើយបងអញ្ចឹងលោកអ្នកទទួលបាននៅចំណេះដឹងច្រើននៅពេលដែលលោកអ្នកចង់ទទួលទានកាហ្វេដែលមានរសជាតិរសសុទ្ធល្អគឺគាត់ត្រូវចេះជ្រើសរើសអ្វីដែលបងបានជម្រាបជូនចាវាពាក់ព័ន្ធនឹងកត្តាច្រើនណាស់ចាតាំងពីវត្ថុធាតុដើមគឺគ្រាប់កាហ្វេនឹងហើយប៉ុន្តែនៅពេលដែលបានគ្រាប់កាហ្វេល្អហើយនេះគឺយើងទៀមទាសម្រាប់អ្នកលីងយ៉ាងម៉េចគាត់យកមកធ្វើយ៉ាងម៉េចយ៉ាងម៉េចដើម្បីឲ្យកាហ្វេនឹងមានរសជាតិរសឆ្ងាញ់ចាអញ្ចឹងលោកអ្នកបានជ្រាបនឹងអស់គ្នាប៉ុន្តែទោះជាយ៉ាងណាក៏មិនលម្អិតដែរណាបងណាចាយើងនឹងមានឱកាសលើកក្រោយទៀតចាហ្នឹងហើយអញ្ចឹងជាបន្តទៀតយើងខ្ញុំចាប់អារម្មណ៍ចំណុចមួយគឺពាក់ព័ន្ធទៅនឹងការវិច្ចប់ដែលយើងបានជំរុញលោកអ្នកជាបន្តបន្តទៅហើយប៉ុន្តែនេះខ្ញុំនៅចន្លោះកន្លែងនេះបងខ្ញុំផលិតចុះផលិតឡើងដោយឃើញថាកញ្ចប់របស់យើងវាស្អាតហើយបងចាការរៀបចំការវិច្ចប់ហ្នឹងល្អត្រឹមត្រូវហើយប៉ុន្តែអ្វីដែលជាចំណុចសំខាន់នេះខ្ញុំឃើញសនាមកន្លែងនេះបងហើយហាក់ដូចជាមានរុំតូចពីរសងខាងកន្លែងនេះប្រកាសជាមានអ្វីពិសេសទៀតហើយសម្រាប់ការវិច្ចប់អញ្ចឹងបច្ចេកទេសយ៉ាងណាសូមបងជម្រាបជូនបន្តិចទៅបងចាអូខ្ញុំសូមអរគុណច្រើនណាស់អូនផល្លាចាហើយមិញហ្នឹងដែលពេលដែលបងប្រាប់អូនហ្នឹងបងភ្លេចកន្លែងហ្នឹងអ่ะចាបងចាតាក់តងទៅអ្វីដែលអូនបានសួរហ្នឹងបងចង់ជម្រាបជូនអូនដែរអារុំហ្នឹងគឺសម្រាប់អតិថិជននៅពេលដែលគាត់មកទិញគាត់ត្រូវការស្រង់ក្លិនគាត់អាចហិតក្លិនបាននេះអូនច្បាញ់បន្តិចមកឲ្យអូនហិតណាឈ្ងុយកាហ្វេអូនហិតណាអូនច្បាញ់ច្បាញ់ចាំមកចាចាឲ្យអូនហិតមកអូនឃើញឈ្ងុយកាហ្វេចាឈ្ងុយហ្មងកាហ្វេនៅពេលដែលអតិថិជនគាត់មកចង់ជាវកាហ្វេយើងគាត់ហិតក្លិនណាអារ៉ាប៊ីកាឬរ៉ូប៊ូស្តាដល់អញ្ចឹងគាត់ដឹងណាហើយគាត់ដឹងថាអូកាហ្វេនេះឈ្ងុយអញ្ចឹងគាត់ធ្លាប់ទិញឲ្យថ្មីទៀតចាលេងភ្លាមៗអូចាចំពោះការវិច្ចប់របស់យើងនេះគឺយើងមានកំណត់ចាយើងត្រូវដឹងថាតើយើងត្រូវដាក់នៅលើទីផ្សារប៉ុន្មានយើងធ្វើវិច្ចប់ទៅប៉ុណ្ណឹងចាពោលវត្តយើងចង់ឲ្យគាត់ប្រសាបានកាហ្វេថ្មីថ្មីឲ្យភ្លាមភ្លាមអូនចាហើយវាមានប្រភេទរបស់វាមានតាំងពី250ក្រាម50ក្រាមនិង1គីឡូហើយនៅបន្ទាប់ពីអាកន្លែងនេះដែលខ្ញុំជម្រាបអូនហ្នឹងគឺយើងនេះតម្លៃនេះអូននេះចាតម្លៃនេះគឺគាត់មើលតម្លៃទៀតនៅពេលដែលគាត់ហាត់ក្លិនហើយគាត់មើលតម្លៃចាដល់ពេលគាត់ឃើញតម្លៃអញ្ចឹងគាត់ដឹងថាអូតម្លៃនេះ1គីឡូនេះ12ដុល្លារចាដល់ពេលដែលគាត់មើលមកឃើញ12ដុល្លារហ្នឹងហើយគាត់ញែកយកទៀតហ្នឹងនេះ 100% អារ៉ាប៊ីកានេះអូននេះ 100% អារ៉ាប៊ីកាដល់អញ្ចឹងទៅគាត់ហាត់ក្លិនគាត់ដឹងក្លិនថាអារ៉ាប៊ីកាហើយគាត់មើលតម្លៃដឹងថាតម្លៃវា12ដុល្លារហើយគាត់មកមើលខាងនេះទៀតគាត់មើលនោះគាត់ដឹងថា 100% អារ៉ាប៊ីកាមណ្ឌលគិរីដាក់ធំធំចឹងតែម្ដងហើយដល់ពេលដែលគាត់ទិញយូរយូរទៅគាត់ចំណាំគាត់ដឹងថាឲ្យតែដាក់ថងហ្នឹងគាត់ដឹងថាមណ្ឌលគិរីអារ៉ាប៊ីកាមណ្ឌលគិរីអាកញ្ចប់ហ្នឹងហើយវាមានលម្អិតច្រើនណាស់អូននេះឃើញទេមានទាំងអស់មានតាំងពីអានេះសពគ្រប់ទាំងអស់គឺហើយបើអានេះមួយវិញចំណុចនេះសំខាន់ណាស់នៅពេលដែលពួកគាត់ទិញបើពួកបរទេសវិញនៅពេលដែលគាត់ទិញគាត់ឃើញអាហ្នឹងគាត់យកទូរស័ព្ទគាត់មកដល់ scan គាត់ scan ពឹបចេញលូត Cambodian the best ចេញមកល្អហ្មងហើយខ្ញុំចង់ប្រាប់អូនតិចដែរនេះខាងក្រោមនេះវាមានរីដាក់ the best ខាងក្រោមនេះ the best before អាហ្នឹងឲ្យយើងដាក់នៅខាងក្រោមហ្នឹងសម្រាប់យើងលក់ចេញនៅក្នុងស្រុកចាហើយដល់ទៅពេលដែលយើងត្រូវជូនចេញទៅក្រៅប្រទេសវាដាក់នៅអានេះគឺអាហ្នឹងម៉ាស៊ីនរបស់វាអត់ជាប់ហ្នឹងហ្មងគាត់អត់ពឹបជាប់អត់អាចបកបានទេកាលណាតែបកកាលណាតែអីគឺវាខូច form របស់វាហើយខូចទម្រង់របស់វាហើយអញ្ចឹងអានេះនៅពេលដែលបោះទេគាត់ scan មើលគាត់ឃើញ the best Cambodia ចាវាមានលក្ខណៈសំខាន់របស់វាអញ្ចឹងហើយខ្ញុំចង់ជម្រាបទៀតដែរនេះវាមានច្រើនណានេះដាក់ call YouTube ហើយនិង website ចាព្រោះឥឡូវទូរស័ព្ទយើងឥឡូវទំនើបចាបងគាត់ scan លើអាហ្នឹងពុបចេញលេខទូរស័ព្ទ call មកបាន
ចាហើយគាត់ scan អានឹងពឹបឃើញចេញក្នុង YouTube គាត់អាចឆែកក្នុង YouTube ឃើញហើយគាត់ scan អានេះចេញ website របស់យើងទៀតគឺវាលោតចូលហ្មងអូតូម៉ាទិកឲ្យហ្មងគឺលោកនាយកគាត់បានគិតសពគ្រប់ទាំងអស់លំអិតចាអញ្ចឹងបានថាវាទំនើបឥឡូវហ្នឹងហ្មងយើងបានជួយជួនលោកនេះឯងថាពីមុនហ្នឹងយើងធ្វើមិនឲ្យតែបានបាយញ៉ាំទៅចាចាតែឥឡូវអត់ទេបងបានបាយញ៉ាំហើយបើមានកាហ្វេតាមក្រោយទេហ្នឹងគឺនៅអត់សុខទេចាចាព្រោះគេអភិវឌ្ឍអញ្ចឹងណាបងណាចាចាហ្នឹងហើយពីមុនមកស្រុកយើងមានស្ពានអាកាសមានអីណាចាចាហើយផ្លូវយើងតូចតូចប្រជាជនក៏តិចចាអ្នកចេះដឹងក៏តិចតែឥឡូវអ្នកចេះដឹងច្រើនអូច្រើនណាស់អូនឥឡូវនេះអ្នកចេះដឹងគាត់ឆ្លាតណាស់ហើយច្រើនហ្មងប្រទេសខ្មែរយើងហើយនៅពេលដែលយើងមានក្រុមហ៊ុនអញ្ចឹងប្រសិនលោកអ្នកដែលជាម្ចាស់ក្រុមហ៊ុនហ្នឹងគាត់មិនមានចំណេះដឹងទេយើងពិបាកនឹងធ្វើការងារទាំងអស់ហ្នឹងបងគិតមើលការវិខ្ចប់ប៉ុណ្ណេះការរៀបរាប់នៅអ្វីដែលយើងដាក់បង្ហាញជូនទាំងអស់នេះលោកស្រីតែយើងមានចំណេះដឹងបានយើងធ្វើទៅបានត្រឹមត្រូវបើមិនជាយើងធ្វើមិនបានទេយើងមិនអាចប្រកួតប្រជែងលើទីផ្សារសេរីនាសម័យសកលភាវូបនីយកម្មបានទេមែនទេបងចាចាចាចំពោះចំណុចមួយទៀតបាញ់មិញបងនិយាយថានៅពេលដែលលោកអ្នកត្រូវការកាហ្វេថ្មីថ្មីអញ្ចឹងគឺយើងធ្វើជូនគាត់ភ្លាមចាប៉ុន្តែប្រសិនបើយើងត្រូវការដើម្បីជូនដល់លោកអ្នកមួយចំនួននៅតាមបណ្ដាខេត្តឬមួយក៏ទៅក្រៅប្រទេសអញ្ចឹងណាបងយើងចង់ថារសាឲ្យកាហ្វេនេះនៅគុណភាពដដែលតែយើងធ្វើដោយមិនដឹងចាពីព្រោះជាអូនដោយសារអាកញ្ចប់វិខ្ចប់នេះវាអាចរក្សាគុណភាពបាន 100% វារក្សាបានដល់ទៅមួយឆ្នាំហើយអូននៅក្នុងប្រទេសយើងអត់បាច់ចាំដល់មួយឆ្នាំទេពីព្រោះគាត់យកទៅតែមួយអាទិត្យគាត់មកទៀតគាត់ខកមកទៀតពីព្រោះវាដាច់ណាដល់អញ្ចឹងទៅគាត់អត់យកទុកទេគាត់ក៏មកតាមមកល្មមទេពីព្រោះនេះគឺធ្វើអាកញ្ចប់វិខ្ចប់សឹងអន្តរជាតិដើម្បីបានមួយឆ្នាំអូនឃើញនៅពេលដែលគេដាក់លក់តាមនៅក្នុងសាឡាខីនៅក្នុងម៉ាតអីព្រោះវារក្សាគុណភាពវាបានចាអរគុណបងចាអូនចាជាបន្តទៀតនេះខ្ញុំសូមអនុញ្ញាតពីសួរបងពីការងារទៅអនាគតវិញម្ដងដែលថាបងបានជួយជួយពីដំណើរការមួយចំនួនក៏ដូចជាខ្សែច្បាប់ផលិតកម្មផងដែរណាចាអញ្ចឹងទៅថ្ងៃអនាគតក្រុមហ៊ុនរបស់យើងមានគម្រោងផែនការយ៉ាងណាទៀតព្រោះថាឥឡូវនេះយើងជាសមាជិកអាស៊ានហើយចាហើយមួយវិញទៀតសមារណកម្មហ្នឹងគឺថាយើងត្រូវចូលគ្នានៅក្នុងចុងឆ្នាំ2015នេះចាដូច្នេះទាមទារណាទាំងគុណភាពទាំងចំណេះដឹងរបស់អ្នកផលិតអញ្ចឹងតើទៅដល់យើងយ៉ាងម៉េចទៀតបងចាខ្ញុំសូមអរគុណម្ដងទៀតសម្រាប់ទូទស្សន៍ BTV ទិសដៅរបស់ក្រុមហ៊ុនកាហ្វេធម្មជាតិសិនមីងយូទៅអនាគតហ្នឹងគឺយើងមានគោលដៅ2ចាដោយសារគោលដៅទី1ហ្នឹងគឺយើងមានគេហៅថាផលិតផលរបស់យើងធម្មជាតិយ៉ាងកសិផលរបស់យើងហ្នឹងគឺមិនបានយើងនិយាយអញ្ចឹងដោយសារយើងបានទទួលទិញបាច់មុខ2មណ្ឌលគិរីហ្នឹងប៉ៃលិនចាបងចាហើយការវិខ្ចប់របស់យើងស្តង់ដារអន្តរជាតិគឺដូចខ្ញុំបានរៀបរាប់ប្រាប់អូនហ្នឹងធ្វើឲ្យគាត់មានទំនុកចិត្តតែម្ដងអ្វីដែលគាត់កាលពីមុនមកគាត់គ្រាន់តែឃើញគាត់ទិញគាត់ឃើញតែគាត់អត់ស្ូវបានចាប់អារម្មណ៍ទេនៅពេលដែលគាត់បានលើសូបង្ហាញប្រាប់គាត់ចឹងទៀតគាត់រត់ទៅមានទំនុកទុកចិត្តចាហើយទី3ទៀតដោយសារតម្លៃអូនគឺតម្លៃហ្នឹងសំខាន់ណាស់សម្រាប់អតិថិជនឲ្យតែពឹបឡើងគឺគាត់មើលតម្លៃហ៎បើពេលតម្លៃទេចាតម្លៃរបស់គាត់នៅឲ្យអត់មានអ្នកណាអាចបន្លំគាត់បានបើថា12គឺ12 6 ដុល្លារគឺ6 ដុល្លារអាស្រ័យទៅលើក្រាមរបស់គាត់ដែលគាត់ទិញបើគាត់ទិញតិចគាត់ចំណាយលុយតិចអញ្ចឹងហើយបានជាគាត់ពេញចិត្តហើយគាត់មានទំនុកចិត្តលើក្រុមហ៊ុនយើងចាហើយមួយទៀតទៅថ្ងៃអនាគតនេះក្រុមហ៊ុនកាហ្វេធម្មជាតិសិនមីងយូនឹងបង្កើតកសិដ្ឋានខ្លួនឯងដោយបង្កើនការដាំកាហ្វេនៅឆ្នាំ2016នេះឆ្នាំក្រោយហ្នឹងចាហើយពីព្រោះយើងបានចុះទៅសិក្សាដីហ្នឹង3ឆ្នាំហើយអូនឃើញអូនតម្រុំនឹងបានចុះទៅសិក្សារហូត3ឆ្នាំបានសម្រាប់ចាត់ថាដាំហ្នឹងដាំចូលឆ្នាំ2016ហ្នឹងគឺដាំហ្នឹងគឺលោកនាយកគាត់បានទិញពូជកាហ្វេពីអាមេរិកខាងត្បូងចាពីអាមេរិកខាងត្បូងប្រេស៊ីលនិងឥណ្ឌាដើម្បីយកមកគាត់ដាំនៅក្នុងចម្ការរបស់គាត់ផងហើយគាត់ចែកជូនទៅបងប្អូនដែលគាត់មានចម្ការកាហ្វេដើម្បីឲ្យគាត់បានទទួលពូជកាហ្វេដែលល្អចាដល់អញ្ចឹងកាលណាយើងដាំពូជកាហ្វេល្អដល់ពេលយើងបានផលិតផលមកក៏ល្អដែរចាចានេះគឺជាចំណុចទិសដៅយើងទៅថ្ងៃអនាគតមកណាចាចាពីព្រោះទៅថ្ងៃអនាគតហ្នឹងដោយសារលោកនាយកគាត់មានផែនការយើងត្រូវប្រជាជនទីផ្សារឲ្យបានល្អហើយនឹងវាជាមោទនភាពសម្រាប់ប្រទេសយើងដែរចាចាកាលណាយើងមានផលិតផលយើងបានកាន់តែច្រើនគេស្គាល់យើងក៏បានកាន់តែច្រើនដែរតាមរយៈអស់ហ្នឹងហើយអ្វីដែលជាចំណុចសំខាន់ហ្នឹងខ្ញុំបករៀនរដ្ឋាភិបាលលោកបានលើកទឹកចិត្តដល់អាជីវករពាណិជ្ជករក៏ដូចជាបងប្អូនវិជាកសិករអូនចង់ចំណុចកន្លែងហ្នឹងចំណុចកន្លែងហ្នឹងខ្ញុំសូមសរសើរដល់រដ្ឋាភិបាលគាត់ជួយសម្រួលហ្មងចាហើយលើកទឹកចិត្តរហូតលើកទឹកចិត្តវិជាកសិករយើងឲ្យគាត់ដាំគឺថាធ្វើអីគាត់ជួយហ្មងចាឥឡូវនឹងអូនអត់ដឹងហើយរាជរដ្ឋាភិបាលយើងជួយច្រើនណា
មើអូនដូចឃើញពីមុនមកយើងដែរមានអីយើងមានស្ពានអាកាសមានអីណាចា៎ដល់ហើយឃើញស្រួលទេហើយដល់ពេលដែលបងប្អូនយើងធ្វើដូចថាបានផលិតផលអញ្ចឹងទៅយើងមានកម្មនីយកម្មឲ្យស្រួលដើម្បីដឹកកសិផលហ្នឹងយកមកទីផ្សារនេះក៏ជាចំណុចមួយដែលល្អដែរបងចា៎អូនមើលផ្លូវកម្មនីយកម្មចំពោះប្រព័ន្ធទរាសាស្ត្រក៏រដ្ឋាភិបាលយើងបានយកចិត្តទុកដាក់ដែរចា៎ស្ថាបនាបានច្រើនណាស់បងស្ថាបនាបានច្រើនណាស់អញ្ចឹងហើយនេះគឺជាឱកាសមួយដែលឲ្យក្រុមហ៊ុនកាហ្វេធម្មជាតិសិនមីយូបានបញ្ជាក់បកស្រាយប្រាប់ទៅទស្សនិកជនដែរដោយសារអស់លោកគាត់អត់សូវដឹងណាចា៎ដែលអត់សូវដឹងដោយសារអីទេដោយសារគាត់អត់សូវបានទទួលព័ត៌មានចា៎ហើយអញ្ចឹងព័ត៌មានដែលគាត់ទទួលបានពីខាងណាពីប្រព័ន្ធផ្សព្វផ្សាយហ្នឹងចា៎ចំណុចទាំងអស់ហ្នឹងដែលនាងខ្ញុំបានលើកឲ្យបានជាខ្ញុំសូមថ្លែងអំណរគុណដល់ទូរទស្សន៍ DTV ដែលបានយកចិត្តទុកដាក់បានផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋលោកបានទទួលជ្រាបសូមថ្លែងអំណរគុណម្ដងហើយម្ដងទៀតចា៎ពីព្រោះដោយសារមោទនភាពឲ្យសប្បាយចិត្តរំភើបដោយសារទូរទស្សន៍ BTV ហ្នឹងលោកបានយកចិត្តទុកដាក់សម្រាប់ប្រជាពលរដ្ឋយើងទាំងអស់គ្នាចា៎អញ្ចឹងដើម្បីឲ្យប្រជាពលរដ្ឋបានទទួលជ្រាបហ្នឹងបានជាទូទូ BTV ហ្នឹងចូលមកដល់ក្រុមហ៊ុនហើយនឹងមានជាបន្តទៀតចាមានជាបន្តបន្តដើម្បីឲ្យបងប្អូនស្វែងយល់ឲ្យកាន់តែច្បាស់ហើយនៅពេលដែលបងប្អូនស្វែងយល់បានកាន់តែច្បាស់ហើយបងប្អូនធ្វើការសម្រេចចិត្តបានត្រឹមត្រូវចាជាការពិតណាស់បងពេលដែលយើងមានរបស់ទាំងអស់នេះហើយប្រសិនបើយើងមិនបានសុខស្ងាយឲ្យលោកអ្នកបានដឹងទេនោះហាក់ដូចជាយើងនៅក្នុងប្រអប់មួយអញ្ចឹងចាអត់បានបើកកំហុសយើងអត់បានបើកទេដល់ពេលអត់បានបើកដូចកាហ្វេអញ្ចឹងបើសិនជាយើងអត់បានបើកទៅហិតអត់ដឹងថាកាហ្វេធម្មជាតិហ្នឹងវាឈ្ងុយប្រហែលទេចាបងបកកាយហ្នឹងហ្នឹងហើយបងអញ្ចឹងថ្ងៃនេះយើងបានទទួលនៅបទពិសោធន៍ច្រើនជាមួយនឹងខាងបងពិសេសគឺថារបៀបជ្រើសរើសកាហ្វេយកទៅទទួលទានឲ្យមានគុណភាពហើយមួយវិញទៀតហ្នឹងគឺថាការប្រកបអាជីវកម្មរបស់ក្រុមហ៊ុនកាហ្វេស៊ីនវិញយូចាចំណុចដែរគួរឲ្យកត់សម្គាល់ហ្នឹងគឺក្រុមហ៊ុនបានប្រព្រឹត្តទៅដោយល្អជាមួយក្រុមហ៊ុនបានយកផលិតផលដែលមានគុណភាពមកដាក់ចរាចររបស់ខ្លួនហើយមុនទៀតក្រុមហ៊ុនគឺមានក្រមសីលធម៌ចាអញ្ចឹងចំណុចទាំងអស់នេះដែរជាចំណុចល្អល្អសម្រាប់ពួកយើងដែលអាចយកទៅអនុវត្តបានចាអញ្ចឹងសម្រាប់អាជីវករពាណិជ្ជករមួយចំនួននៅពេលដែលគាត់ចង់ឲ្យក្រុមហ៊ុនរបស់គាត់ដំណើរការបានល្អគឺយើងត្រូវមានកត្តាច្រើនណាស់ចាដូច្នេះយើងអាចដកស្រង់ចំណុចរវាងគ្នានឹងគ្នាចាយើងគិតមើលទៅខាងបងប្អូនវិជាកសិករក៏ឈ្នះក្រុមហ៊ុនក៏ឈ្នះអ្នកទទួលទានក៏ឈ្នះដោយសារតែគាត់ទទួលបានសុខភាពល្អចាចាអញ្ចឹងថ្ងៃនេះអរគុណបងច្រើនអញ្ចឹងបងហើយនៅពេលដែលប្រជាជនយើងគាត់ប្រសាទៅស្រួលប្រជាពលរដ្ឋយើងអត់សូវឈឺចាដល់អញ្ចឹងយើងសម្បូរទៅដោយធនធានមនុស្សនៅពេលដែលគាត់បានទទួលទានរបស់ល្អល្អហ្នឹងហើយចាសូមអនុញ្ញាតជួយសួរបងបន្ថែមបន្តិចទៀតដោយពាក់ព័ន្ធទៅនឹងបញ្ហាទីផ្សារបើហេតុថាយើងដឹងថាកាហ្វេស៊ីនវិញយូហ្នឹងគឺបងប្អូនប្រជាពលរដ្ឋយើងលោកអ្នកស្គាល់ច្រើនហើយក៏ប៉ុន្តែបងមានប្រសាសន៍ថារាល់ថ្ងៃហ្នឹងគឺថាយើងផលិតសឹងតែអត់តាន់ទេអញ្ចឹងយើងចាយចាយទៅខាងណាខ្លះបងអូចាសូមអរគុណសូមអរគុណអូនបាឡាច្រើនណាស់ដែលបានសួរសំណួរហ្នឹងណាចាបងចង់ជម្រាបថាកាហ្វេក្រុមហ៊ុនធម្មជាតិស៊ីនវិញយូហ្នឹងបានចាយចាយ25ខេត្តក្រុងចាប៉ុន្តែនេះខ្ញុំសូមសង្កត់បន្តិចថាខេត្តដែលពិសេសដែលយើងក្រុមហ៊ុនយកចិត្តទុកដាក់មែនតើហ្នឹងគឺខេត្តសៀមរាបខេត្តព្រះសីហនុហើយនៅទីក្រុងភ្នំពេញចាដោយសារអីមូលហេតុអីបានជាយើងផ្ដោតទៅលើយើងផ្ដោតទៅលើដោយសារខេត្តជាមរៀបហ្នឹងគឺជាតំបន់ទេសចរចាតំបន់ទេសចរហ្នឹងគឺពុជជនជាតិបរទេសនៅពេលគាត់មកហ្នឹងគឺគាត់មិនត្រឹមតែហូបទេគាត់ទិញខ្ចប់យកទៅប្រទេសគាត់ហើយមកក្នុងម្នាក់ម្នាក់គាត់ទិញមិនតិចគីឡូឯអូនចាហើយខេត្តព្រះសីហនុហ្នឹងក៏អញ្ចឹងដែរក៏ទេសចរដែរព្រោះទេសចរគាត់ហូបហើយគាត់ទិញទៀតពីព្រោះទី1កាហ្វេធម្មជាតិសុទ្ធល្អហើយតម្លៃសមរម្យយ៉ាងបើប្រៀបធៀបទៅប្រទេសគាត់វាខុសត្រូវគ្នាច្រើនដល់អញ្ចឹងគាត់ទិញហើយនៅទីក្រុងភ្នំពេញហ្នឹងដាច់ខ្លាំងណាស់ពីព្រោះអូនអូនឃើញហាងកាហ្វេគ្រប់ធំធំអូអញ្ចឹងគេមកមកជាវកន្លែងយើងចាហាងកាហ្វេធំធំនោះមកតំណាក់តំណងជាមួយនឹងយើងពីព្រោះគាត់យកទៅសាកជាមួយនឹងម៉ាស៊ីនរបស់គាត់ហើយនឹងគាត់សាកកាហ្វេទៅគាត់ដឹងថាកាហ្វេរបស់យើងគឺអាចប្រកួតជាមួយនឹងកាហ្វេរបស់អន្តរជាតិបានហើយលើគេទៀតដល់អញ្ចឹងទៅឥឡូវគាត់មកតាក់ទងបដាបដាអញ្ចឹង3ខេត្តក្រុងហ្នឹង3ក្រុងធំធំហ្នឹងដែលក្រុមហ៊ុនកាហ្វេធម្មជាតិសិនវិញយូហ្នឹងយកចិត្តទុកដាក់ខ្លាំងហ្នឹងគឺសៀមរាបភ្នំពេញហើយនឹងខេត្តព្រះសីហនុដោយសារតម្រូវការកន្លែងហ្នឹងវាច្រើនដូចខ្ញុំជំរាបអូនអញ្ចឹងដោយសារទេសចរអូនដឹងហើយមួយឆ្នាំទេសចរគាត់នៅចូលខេត្តសៀមរាបប្រមាណចាមួយឆ្នាំ4
4 liên chiếm hay dương quản là giấy thả lấy dương dơ ta đọc phía rối dơ 4 liên chạy đọc phía rối thường mà bọn sở rốt nên là sao bật chưa thấm thở cái dương dây ta ta ngay cơ sống kè nó chá bọn bán liên đó hát bọn bán ngay bọn ngay nó mới trong bọn mục chá vì bố chê ớt miên cà phê áo tiết thả cà phê vì ớt tuôn vì bố lộ mình tuôn vì bố dương miên bán đăng thăm xâm báo mà lắng nà hai vì bố chê nợ phê để con tính nó còn dây to to khá nê bộ bò tế chá quá thai tự tin cà phê thỏm chiếc sinh mình dù tới quạt phép chắc đó chứ tao mùi màu hay nè khác mình tưởng tao mùi màu ấy tính phía mật phẹ tiệt có thà còn vô bản năng ớt cực tê còn là cửa xa còn một bản này chẳng còn thở cao mật phẹ tiệt nó nghe bông chùm nội bị xe đại dương chặt kê bán phiêu tích cho chờ nó cái hai đại dạy xâm cô bán hay chơi bị xe cứ thà cửa hôn sinh về dư nước bán bọn hai phía tạ sinh án chết cho bạc mùi tiết nó gương trẻ bọn đặc phần lận ở Campuchia chà chà dương viên là so sạch chết dương á chà ở mặt này phía sau ở lề mặt này đi như chùm nội mùi đại dương cô ấy còn xâm cô bán chà chà bán lây thà dương trong bọn hai dạy kê xô căn đặc bác thà nít chia phần lận ở phòng rồi bọc mày chà như này thà mẹ sọt ọt khạch lưỡng ấy chà chà phía xa chết จ้าหลอจ้าให้ภาษาอันตรายจีดจ้าไปดามไล่บ้องทําไมยอดเสื้อเฮียนแผลพลวนไอ้นี่ออดถ้าทําไมคืออ่อนถ้าแม่นจังเต้เอาล่ะนึงโดยยิงใต้ได้อยู่ชุนโลกเนี่ยจังว่าถ้าบ้านตระเรียนทําไมตัวตัวเตียนให้คือพิเศษโอ้เฮียมโมตนะเทียบจีดขมายนะได้ยมกาจีดขมายอ่อนจ้าปีปูในเปดได้บ้องอ่อนศึกษาถ้าขมายนังยังไม่บันดังถ้าขมายยังคลังนะจ้าจ้าไปได้ลูกเนี่ยถือกาเอ๊ะมาทานในเรือถนีพนมเปิ้งอาเชยมาเชียวในกับหลังกรมพนตัวกับมาในวันนั้นจ้าจ้าตีตังในซาทำไมนี่ยังขวนแต่ดักตังโตยิ่งสาขาตีมวยสาขาโตยฮะสาขาทมนั่งในเปรย์ปลานั่งเคลียงทมหายนั่งมาสินทมนั่นนั่งอันนี้สาขาลูรีในบกสาทำไมยังนั่งในพนมเปิ้งยังนั่งในกับหลายในยังกับพนมในกับหลายในยังในในสตีนั่นจ้าให้ในเปรย์ปลานั่งคือกับหลายบักดมจ้าโอนจะมือดอไปขายได้ประมาณท้อละโอ้ก็ไล่ดักกาแฟบ้านจ้าขายดอกขายดอกบุยนั่งยังในจุกเนียมดอกจ้ายังในจุกเนียมดอกเติร์สเซอร์ตากาแฟหายเถอะต่อโอ้แคลงจูนแคลงดักไทม์ติดปีโป้ดมรากายังเถอะเชิญนะจ้าครบมองโอนจ้าจ้าให้เอาไว้ในชื่อชมเลยสำคัญมองเป็นภาษาตึ้งได้แต่อนาคตคือยังคัดคอมนั่งปวงดักหมัดแทนสำคัญของการในประเทศที่ได้เหมือนบานเชิญเอาไปผลิตคนอเปนน้องยังเมียนอัตเตอร์ชนเชิญนะจ้าบองกันเมื่อตีนซาเสียนะจังอันใดจะจนกันอ่ะการลังรบสับน้องอ่ะจ้าโดยใช้บอสันมายังผลัดอัดตอนเด้ยังหนึ่งบัดบองทีสาขาดบองเฉินนะจ้ายังอัดจังไอ้นี่องค์การนาได้คางเสียนโจลเมาคือยังเหมือนการเศรษฐกิจเอาจีดจ้าตอนจังปุ๊บปูอาเสียนดอกปรามประเทศจ้าถ่ายเลยตอนจังตื้อเฟ่ได้กดโจลมาประเทศยังคือกดโยกเลยกดเมาอ่ะจ้าให้เนื้อเฟ่ได้ยังลูกบ้านเฉินยังมันช่วยอย่างนั้นมันช่วยดอกเบี้ยปรอดจะให้เนื้อเปย์ได้ยังบานโจรวมช่วยดอกเบี้ยปรอดนั่นคือยังบานช่วยกัดมันท้อเทียบกระไรกรองจะโจรวมจำนายจมวยเดือดเราทำไปบ้างโจรวมจำนายจมวยนั่งเรียกเราทำไปบ้างจะจำนายนี่หล่อเมนเทนจ้าคนบองจ้าจังวันนั้นตัวเงินหลุดเนี่ยจ้าโบทายยังบานบางแห่งช่วงหลุดเนี่ยปีสัปดาห์กันหล่อมองให้จ้าจังหลุดเนี่ยบานแต่ตัวเนยจำนายดังชราบดอกเบี้ยปีสัปดาห์มวยจำนวนในโครงการวิธีกุมดัชนีบางการนั่นคือยังจังใจรำเลยนะปีสัปดาห์ที่นี่ให้มวยวันเทียดยับอลจังจังแต่ทางอนาคตยังนึงคัดค้านปรุงรังบันไทยมาโดยฉะนั้นมันนึงกระโดดเลี้ยบ้องมีอะไรไปอยู่ช่วงนั้นลูกเนี่ยนำไปบรรจับจ้ะจ้าจิตติบรรจบเนียงพยมสมทรายยำนอกคนดอลตุตุบีทีวีได้ดอลโอกาสเอาคางกระมวลกาแฟทอมเจ็ดเซนวิญญูเมียนโอกาสบานโจรุมใจรำเละบอดไปซาวหนึ่งได้จีจำแนกดังชูดอลออกโหลดลูกใส่โดยบองโอนบานตะตัวชีริบไฮทากาแฟทอมจีดวิจุยยังไอเวียนสกปรกละอ้อนั่งยังไม่บองโอนบานตะตัวชีริบไฮบาสันจีบองโอนจองเชียวกาแฟทอมจีดดำเนินคนอภิปูหาสดบองโอนไอตำแนกตำนองเมากรมหุ่นบองยืงดำเนินตีตังในสาทมทำไมนั่งจ้าហើយនាងខ្ញុំក៏សូមថ្លែងអំណរគុណដល់អតិថិជនដែលមានការគាំទ្រពិសាកាហ្វេធម្មជាតិសិនវិញយូរនេះផងដែរហើយសូមជូនពរឲ្យបងប្អូនឲ្យមានសុខភាពល្អនិងជួបតែសំណាងល្អជាពិសេសនាងខ្ញុំមិនភ្លេចទេនាងខ្ញុំសូមថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលដែលលោកបានដឹកនាំប្រទេសឲ្យបានមានសុខសន្តិភាពរហូតមកដល់ថ្ងៃនេះបើសិនជាប្រទេសយើងអត់មានសុខសន្តិភាពទេក្រុមហ៊ុនអាជីវកររបស់យើងតូចធំអីក៏មិនអាចដំណើរការបានស្រួលដែរហើយឥឡូវនេះខាងបរទេសនឹងចូលមកច្រើនអញ្ចឹងហើយដោយសារប្រទេសយើងមានសុខសន្តិភាពហើយនឹងមានការដឹកនាំបានត្រឹមត្រូវល្អអញ្ចឹងហើយបានជាប្រទេសយើងវិស័យសេដ្ឋកិច្ចយើងជឿនលឿនណាស់អញ្ចឹង
នេះគឺជាមោទនភាពសម្រាប់រាជរដ្ឋាភិបាលយើងដែរសូមអរគុណត្រឹមត្រូវណាស់បងពិសេសមែនតើចំណុចនេះព្រោះអីយើងឃើញថាកាលពីប្រហែលឆ្នាំមុនបងចាំបានសេដ្ឋកិច្ចពិភពលោកមានការធ្លាក់ចុះប៉ុន្តែសម្រាប់កម្ពុជាគឺថាអាចមានលំនឹងរបស់ខ្លួនចាចំណុចនឹងហើយដែលគួរឲ្យកត់សម្គាល់អញ្ចឹងយើងទាំងអស់គ្នាត្រូវតែចូលរួមជាមួយរាជរដ្ឋាភិបាលត្រឹមត្រូវហើយចាអញ្ចឹងថ្ងៃនេះយើងបានបង្ហាញជូនក្រុមហ៊ុនមួយក្នុងចំណោមក្រុមហ៊ុនជាច្រើននៅក្នុងស្រុកយើងដែលបាននឹងកំពុងបង្កើតការងាររបស់ខ្លួនជាពិសេសគឺថាឲ្យបងប្អូនពលករខ្មែរយើងនឹងគាត់មានការងារធ្វើផងដែរចាអញ្ចឹងបងយើងគិតថាបង្ហាញជូនទស្សនភាពរួមនៅទីនេះបន្ថែមបន្តិចទៀតណាមុននឹងយើងមកចាប់កម្មវិធីបងណាចាអូនចាហើយនេះខ្ញុំក៏សូមខន្តីអភ័យទោសចំពោះលោកអ្នកដែលតាមដានទស្សនាផងដែរប្រសិនបើយើងសន្ទនាទៅមានកំហុសឆ្គងណាបងណាចាព្រោះការនិយាយអញ្ចឹងទៅចំណាស់លឿនលួសដោយប្រការណាមួយអញ្ចឹងប្រសិនបើមានចំណុចណាដែលមិនគប្បីសូមឲ្យលោកអ្នកនាងបោះខន្តីអភ័យទោសចាយើងយកតែចំណុចល្អល្អដែលយើងបានបង្ហាញជូនលោកអ្នកបានណៃដើម្បីឲ្យការងាររបស់យើងនឹងដំណើរការដោយរលូនចាអូនឲ្យកន្លែងហ្នឹងដែរខ្ញុំចង់បន្ថែមមួយទៀតកន្លែងណាល្អយើងរឹសទុកកន្លែងណាមិនល្អយើងបោះចោលចាក៏ប៉ុន្តែគាត់ថាយើងធ្វើយ៉ាងម៉េចកុំឲ្យកំហុសឆ្គងហ្នឹងវាធំធេងពេកយើងជឿយើងធ្វើយ៉ាងណាឲ្យការខុសហ្នឹងកាន់តែតិចតែល្អណាស់ចាចាហើយបើសិនជាអស់លោកមានអធិស្ឋានហ្នឹងលោកថាបាត់អីទេហ្នឹងចាអរគុណបងចាអញ្ចឹងយើងបង្ហាញជូនទស្សនវិជ្ជារួមនៅក្នុងក្រុមហ៊ុនបន្ថែមទៀតណាបងណាចាអូនចាចាសូមលោកអ្នកនាងតាមដានទស្សនាបន្តដូចតទៅចាស់ជាងតាមរយៈនៃការបង្ហាញជូនលោកអ្នកទស្សនាជាបន្តបន្ទាប់នៅក្នុងកម្មវិធីគំនិតច្នៃបង្កើតរបស់ទូរទស្សន៍ BTV សបញ្ជាក់ឲ្យឃើញពីការវិវត្តរីកចម្រើនក្នុងសង្គមកម្ពុជាដែលបច្ចុប្បន្នយើងឃើញមានសហគ្រាសធុនតូចនិងមធ្យមជាច្រើនក៏ដូចជាពាណិជ្ជករខ្មែរយើងបាននឹងកំពុងតែខិតខំពង្រឹងនិងពង្រីកសមត្ថភាពរបស់ខ្លួនទាំងពេលវេលានិងថវិកាធ្វើយ៉ាងណាបង្កើននូវផលិតផលក្នុងស្រុកឲ្យកាន់តែសម្បូរបែបដើម្បីប្រកួតប្រជែងលើទីផ្សារសេរីនៃសម័យសកលភាវូបនីយកម្មយើងនេះហើយម្យ៉ាងវិញទៀតអ្វីដែលពាណិជ្ជករបាននឹងកំពុងតែប្រតិបត្តិតួយ៉ាងដូចជាក្រុមហ៊ុនកាហ្វេធម្មជាតិស៊ីនវែងយូជាដើមក៏ជាចលករមួយជួយឲ្យអ្នកវិនិយោគទុនក៏ដូចជាភ្ញៀវទេសចរអន្តរជាតិចូលមកកាន់កម្ពុជាកាន់តែមានចំនួនកើនឡើងជាលំដាប់ផងដែរThank you.
ต้นเอ้ยต้นเขียนก็เขียน